អាវ៉ាន់ខ្ញុំបានមកដល់ទៀតហើយបងប្អូនកូនក្មួយបាទហ្នឹងហើយហើយអឺបងប្អូនប្រហែលជាអាចទីដឹងហើយគឺពីតារូបព្រះរូបទេពហ្នឹងឯងមានអីច្រើនទេដោយសារអ្វីខ្ញុំគោរពតែខាងទេពទេអញ្ចឹងណាអាវ៉ាន់នេះគឺមកពីខាងសៀមរាបបងប្អូនអ្នកគ្នាមកពីខាងសៀមរាបណាហ្នឹងហើយខាងសៀមរាបហ្នឹងហើយខាងសៀមរាបអឺគឺអឺរូបព្រះជាព្រះគេដាក់មកអញ្ចឹងណាហ្នឹងហើយទៅមកដល់បងប្អូនអ្នកគ្នាហ្នឹងហើយញ៉ៃខ្ញុំជាតែរូបព្រះទេមានលុយអត់ចេះយកទៅផឹកស៊ីឬក៏ទៅលេងល្បែងទៅលេងល្បែងអត់ប្រយោជន៍ណាមួយទេខ្ញុំមានបច្ច័យខ្ញុំជាព្រះដើម្បីគោរពបូជាគេហៅថាដើម្បីជ្រះថ្លាក្នុងពុទ្ធសាសនានិងព្រហ្មញ្ញអញ្ចឹងណានឹងឲ្យខ្ញុំខំប្រឹកថែរក្សាណារូបអស់នេះខ្ញុំគិតថា4 10 20ឆ្នាំ50 60ឆ្នាំទៅមុខទៀតវាជាបោះកូនសិស្សកូនកូនចៅទួតអីឬក៏ចៅរបស់ខ្ញុំអញ្ចឹងទៅបងប្អូនគ្នាអញ្ចឹងខ្ញុំព្យាយាមថែរក្សាមែនទែនអ្នកណាគេឃើញទៅទៅសំខាន់គឺខ្ញុំជាតែបោះចឹងចឹងឯងសម្រាប់ខ្ញុំមួយឲ្យទៅគ្រប់តែយកទៅសុខសប្បាយនឹងយកទៅលៀបជ័យអញ្ចឹងណានឹងក្តីសុខឲ្យខ្លួនឯងតែប៉ុណ្្នឹងឯង OK តោះឥឡូវបងប្អូនជួយទីអស់គ្នាតើរូបនេះរូបអីទីត្រូវទីត្រូវនេះនឹងវ៉ាន់ជូន ឥឡូវទីលេខអស់គ្នាណារូបរូបអីអាចប្រាប់បានរូបព្រះខាងទេពប៉ុន្តែមិនអាចប្រាប់បានទាំងស្រុងឲ្យទុកទៅទី OK ឥឡូវរាប់1ដល់5 OK ដល់1 2 3 4 5 OK ក៏ប៉ុណ្ណោះគ្នាតាអត់មើលរូបអីចេះរូបអីចេះបងប្អូនអត់មើលសិនមើលមើលសិនអឺឥឡូវចាប់ដើមហែកហើយបងប្អូនបាទចាប់ហែកហើយអូយអូយអញអញកេះនេះមានអក្សរថៃផងមានអក្សរកូរ៉េផងអក្សរជប៉ុនផងអញ្ចឹងមានគ្រប់ពូជសាសន៍អញ្ចឹង បើទេវាគ្រាន់តែជាសម្រាមហ្នឹងអញ្ចឹងណាវាគ្រាន់តែចំណូលសម្រាមទេអញ្ចឹងណាវាមានអីជាប្រយោជន៍បត់មាត់បត់ចាំទេបងប្អូន OK ឥឡូវបើកសិនមកអូយដល់ហើយនេះបងប្អូនជឹកអីទៀតយ៉ាអូបាសជើងបាសដៃគេចេះបងប្អូនបាទបាសជើងបាសដៃគេចេះបងប្អូនបាទយកអត់ទៅចេញដល់ហើយបងប្អូនអូជាប់ OK បាសជើងបាសដៃគេចេះបានកេះទៅបងប្អូនគេជ្រឹកគេដាក់កេះឲ្យរហូតនេះបានកេះមួយទៀតឲ្យទុកសិន OK អឺលើកបច្រាស់ទៀតនេះ OK ឥឡូវលើកមុនសិនបងប្អូនលើកធំបងប្អូនអើយធំរូបអីចេះអត់មើលគ្នាត្រៀមណា OK 1 2 3អូធំណាយកប្រអប់ទៀតឲ្យយើងនេះប្រអប់នេះយកបងប្អូនធំមិនលើរួចទេអើយមកអូយគាត់តែជើងធំជាងកពូនដៃខ្ញុំទៀតអាយយព្រះកណេះបងប្អូនធំណាស់បងប្អូនអូចូល5 6ទឹកនេះធំមែនទេបងប្អូនកូនក្មួយធំហ่ะចឹងយើងធ្វើបន្តសៃកពាក្យស្របទៅបន្តសៃកពាក្យបងប្អូននេះព្រះកណេះបងប្អូនហ្នឹងថ្ងៃកសិលណាសាធុជ្រះថ្លាខ្លាំងមែនទេបងប្អូនគុំក្មួយបាទថ្ងៃកសិលអំពីកណេះមួយអង្គពីកណេះខ្ញុំចូលចិត្តប្រើដោយសារអ្វីលោកខាងលៀបខាងជ័យគឺខ្លាំងហ่ะយើងចម្រើនសទ្ធាហើយវត្ថុសទ្ធាចម្រើនហើយដាស់និញ្ញាណចម្រើននិញ្ញាណគឺប្រើខាងលៀបនេះគឺខ្លាំងហ្មងខាងលៀបខាងជ័យគឺខ្លាំងអញ្ចឹងខាងរុស្ស៊ីហ្នឹងឯងអញ្ចឹងខ្ញុំបាននៅខ្វះរូបនេះមួយឥឡូវខ្ញុំជាបានមកដល់ហើយបងប្អូនអរគ្នាធំខ្លាំងមែនទែនព្រះកណេះសាធុកញ្ច័យឥឡូវយើងទុកមកផ្នែកសិនណាធំណាអាឥឡូវយើងទៅមើលមួយអង្គទៀតបងប្អូនកូនក្មួយណា OK នេះមានអក្សរជប៉ុនអក្សរកូរ៉េអក្សរអ៊ីក្រថៃមានទាំងអស់អូកែនេះក៏សាហាវនេះគឺគ្រប់ពូជសាសន៍តែមិនអីវាជាសម្រាមទេបងប្អូនអរគ្នាតែមកចោលទៅណានេះរួចគេបងប្អូនអូរួចគេនេះហើយប្រខាន់ចាក់ធ្លុះព្រួញក្របព្រួញដែមកាន់ព្រួញមកហានទៀតកាន់ក្របព្រួញបងប្អូនរួចអីចេះបងប្អូនជាវរ្ម័នទី2ទេមិនមែនទេបងប្អូនរូបនេះគេហៅថារូបកាមទេពបងប្អូនណាបាទព្រះអង្គកាមទេពដែលថាបាញ់ធ្នូព្រួញប៉ះព្រះអីគេព្រះព្រំអញ្ចឹងហ៎បាញ់ត្រូវព្រះព្រំអីនោះបងប្អូននេះមើលរឿងដែលតាមដានរឿងគេហ៎រឿងវត្តសាស្ត្រណាបាញ់ព្រួយកាមទេពត្រូវព្រះព្រំអីណារូបកាមទេពអញ្ចឹងខ្ញុំគោរពរបស់ខ្ញុំគឺខ្ញុំកាន់ខាងទេពខាងកម្មទេពគឺខ្ញុំគោរពខាងកម្មទេពខាងស្នេហ៍ធ្វើកិច្ចស្នេហ៍ឬក៏ធ្វើវិធីស្នេហ៍កមុនស្នេហ៍គឺខ្ញុំរតនីព្រះអង្គដើម្បីជួយមកជួយដើម្បីប្រសិទ្ធិនៃកមួនឬក៏កិច្ចស្នេហ៍របស់ខ្ញុំផ្សេងៗដែរអញ្ចឹងខ្ញុំត្រូវការជារូបព្រះអង្គដើម្បីព្រះអង្គនៅនឹងបងប្អូនគ្នាអញ្ចឹងណាហ្នឹងហើយគឺធំដែរគ្រាន់បើដែរបងប្អូនគ្នាគឺធំគ្រាន់បើដែរខាងអាសនៈគឺល្មមអញ្ចឹងណាហើយនេះគឺកាដូថែមជូនបងប្អូនកដោថែមជូនគឺតែមានអីខ្លះទេហ្នឹងហើយមានអីខ្លះទេបងប្អូនអរគ្នាហ្នឹងមានរូបហនុមានមើលជប់មានរូបហនុមាននេះហនុមានហនុមានដូចហនុមានឥណ្ឌាមិនអីបីនេះមានរូបហនុមានរូបព្រះពុទ្ធហ្នឹងហើយព្រះពុទ្ធរូបព្រះអីនេះទេទេនេះគឺអើព្រះគេនេះអឺវិស្ណុដឹងអវិស្ណុព្រះវិស្ណុអឺគង់លើក្រត់ហ្នឹងហើយគង់លើក្រត់ណាហ្នឹងហើយ ឥឡូវយើងទុកសិនតូចតូចទេហ្នឹងហើយហើយក៏ដូចថែមជូតក៏ថែមជូនយើង OK យើងទុកសិនអញ្ចឹងបងប្អូនខ្ញុំឲ្យបងប្អូនមកមើលពេលខ្ញុំតិចបងប្អូនណាហ្នឹងហើយឥឡូវបានប៉ុណ្ណាហើយបងប្អូនមកមើលទាំងអស់គ្នាណាបានប៉ុណ្ណាបដិខ្លាំងហើយគឺច្រើនខ្លាំងមែនទេបងប្អូនកូនក្មួយបាទបងប្អូននេះគឺច្រើនខ្លាំងមែនទេសិតតែព្រិះបងប្អូនកូនក្មួយបាទមើលខ្លួនឯងហើយណាបាទសិតតែព្រិះបងប្អូនណាសិតតែព្រិះបាទច្រើនច្រើនខ្លាំងមែនទេបងប្អូនកូនក្មួយបាទនេះបងប្អូននេះបាទមិននិយាយលេងទេបាទសិតតែព្រិះនេះជាម៉ោងបងប្អូនមានហនុមានមានកាមទេពមានអូកេសវរៈអូព្រះវិស្នុអីគេព្រះស្អីគេនេះអូច្រើនណាស់បងប្អូនព្រះសិវៈព្រះអីហ្នឹងគឺច្រើនណាស់បងប្អូនអរគ្នាគឺច្រើនខ្លាំងមែនទេបងប្អូនណានឹងសិតតែខ្នាតអាសនៈទាំងអស់តែនេះដោយសារតែខ្ញុំមិនទៅបានរៀបចំអាសនៈទេខ្ញុំទៅបានរៀបបានបន្តិចចឹងនេះអាសនៈរបស់ខ្ញុំបងប្អូនអាសនៈរបស់ខ្ញុំបងប្អូនក្មួយណាហ្នឹងខ្ញុំមិនទៅរៀបអស់ទេដោយសារតែខ្ញុំនៅរៀបថែមទៀតណានៅរៀបមក1 5ជាន់ទៀតហ្នឹងនេះក៏ខ្ញុំយកមកប្រសិទ្ធិចម្រើនសិនទេហើយទីទៀតប្រហែលជាអាចធ្វើអាសនៈហើយធ្វើធំជាងនេះទៀតបងប្អូននេះព្រោះយើងត្រូវរៀបដាក់ច្រើនច្រើនជាងនេះទៀតបងប្អូនក្មួយហ្នឹងហើយអានេះគឺបដៅបដៅទៅរួចទេហ្នឹងហើយ OK ចឹងបងប្អូននៅរោងកម្មដៃបងប្អូននេះកម្មដៃដែលខ្ញុំពាក្យនេះនេះបងប្អូនសិទ្ធិចម្រើនរួចអស់ហើយតែកម្មដៃនេះប្រើអត់បានទេគេប្រើបានតែខាងលីខាងជ័យទីទួយទេណាទៅជាទៅជុំរ៉ូស៊ីទីទួយប៉ុណ្ណឹងឯងបើក្រៅពីនេះគឺប្រើមិនបានទេកម្មដៃណាថ្មធម្មជាតិភ្នែកខ្លាខ្នាតភ្នែកខ្លាខ្នាតខ្នាត16លីកុំប្រុសណាស្រឡាញ់អាច chat មកលេខ Telegram ឬក៏ Facebook របស់ខ្ញុំផ្ទាល់បានកម្មគួចខ្មុំខ្នាត18លីគីឡូ80 85ហ្នឹងពាក្យត្រូវហើយចិត្តចិត្តចិត្តក្រាស់ក៏ពាក្យត្រូវដែរខ្នាត16លីគួចខ្មុំក៏ស្អាតទៀតដែរអញ្ចឹងណាហ្នឹងកម្មភ្នែកខ្លាខ្នាត12លីតូចស្រាប់មនុស្សស្រីពាក្យបានណាហ្នឹងស្អាតស្អាត12លីភ្នែកអានៅខ្មៅច្រឡំភ្នែកខ្មៅមើលខ្លាខ្នាត12លីស្រាប់ស្រីស្រីនេះភ្នែកខ្លាភ្នែកខ្លាខ្នាត12លីស្រាប់ស្រីស្រីនេះនៅខ្មៅ16លីអញ្ចឹងបងប្អូនណាដែលចង់បានអាច chat មកប្រុសស្រីគឺពាក្យបានត្រូវដូចគ្នាពេលច្រើនមនុស្សស្រីពាក្យពីរនេះត្រូវព្រោះខ្នាត12លីតូចតូចអញ្ចឹងអាច chat ជាបានតាម Telegram របស់ខ្ញុំផ្ទាល់បានបាទទៅគុណគុណហើយនេះគឺថ្ងៃសិលថ្ងៃនេះថ្ងៃសិលបងប្អូនក្មួយថ្ងៃនេះថ្ងៃសិលថ្ងៃល្អមែនទេថ្ងៃសិលហើយហើយមានទាំងកមួនស្នេហ៍មានទាំងកមួនស្នេហ៍មានទាំងខ្សែកបងប្អូនបាទមានកមួនស្នេហ៍មានទាំងខ្សែកខ្សែកសម្រាប់កូនស្រីពាក់ហ្នឹងហើយបងប្អូនអាច chat មកលេខ Telegram របស់ខ្ញុំបានបងប្អូនតម្លៃក្រោម100,000ទេណាហ្នឹងហើយធ្វើឲ្យចំចាកថាដាក់នេះមួយស្លឹកឲ្យវត្ថុសិទ្ធិចម្រើនគឺប្រើខាងការពារពើពងក៏ត្រូវខាងស្នេហ៍គេស្រឡាញ់អាណិតសូរស្រឡាញ់ក៏ត្រូវលក់ដូររស៊ីទៅការធានាក៏ត្រូវដែរអញ្ចឹងមានសកលនៅក្នុងខ្លួនមួយគ្រាប់គឺល្អមែនទែនសិស្សកូនកូនស្រីស្រីហ្នឹងហើយមនុស្សប្រុសខ្លាចធំពេកវាទូទូពេកពីអត់កើតទេបងប្អូនកូនក្មួយហ្នឹងហើយអាហ្នឹងតែកមួនស្នេហ៍ក៏មានដែរសិទ្ធិរីអស់ហើយហ្នឹងហើយនេះព្រះបងប្អូនព្រះនេះគឺព្រះដឹងអីហ៎បាទនេះព្រះដែលខ្ញុំសិទ្ធិណាព្រះនេះគឺព្រះរបស់សិស្សគុណខ្ញុំយកមកសិទ្ធិបងប្អូនព្រះរបស់សិស្សគុណខ្ញុំយកមកសិទ្ធិណាហ្នឹងព្រះហ្នឹងគឺមកតាំងពីវិលមកដល់ខ្ញុំក្រោកឡើងដាក់ចំណីសត្វឃើញក៏មកដល់ភ្លាមហ្មងហ្នឹងហើយមាននាងខ្សែសក់មានគឺអង្គហង្យហ្នឹងមួយអង្គនេះភ្លេចអីឈ្មោះអីហ្នឹងភ្លេចបាត់ហើយនឹងសីវលីហ្នឹងហើយអញ្ចឹងណាបងប្អូនចឹងអរគុណមែនទែនហើយទីទៀតម៉ោង1កន្លះគាត់មកយកព្រះហ្នឹងហើយដែលខ្ញុំសិទ្ធិឲ្យគាត់ហើយយកមកដំបូងមានញៀនអាក្រក់ដូចគ្នាខ្ញុំក៏បានសុទ្ធរងាប់ដូចគ្នាហើយហៅញៀនល្អល្អមកនៅវិញបងប្អូនគ្នាពេលញៀនខ្លះហៅភ្លាមមិនមែនមកថ្ងៃនេះទេហៅថ្ងៃនេះអាចនឹងមកខាងស្អែកអីអាចទៅដល់គាត់តាមទីជួយថែសារគាត់ហើយចឹងអរគុណច្រើនបងប្អូនគ្នាសាធុមានជ័យណារៀបចំព្រះឬក៏ចំកន្លែងទីសិនឲ្យស្អាតបាក់ទីសិនណាអរគុណសាធុ។